ធៀបទៅលក្ខក៏លក្ខអត់កើតដែរចាឆ្នាំនេះគឺ35អីចាចា35បាទសាវិវត្តចូលដល់36ចឹងនិមលបងបង4ឆ្នាំបាទបង4ឆ្នាំខ្ញុំចូលចិត្តបំផុតនៅពេលដែលខ្ញុំអត់មានកម្មវិធីអីណាបាទមកសៅអត់ផាត់ក្រេបអត់លាបហើយចូលចិត្តពាក់សៀកអាវអលងអលងពាក់បែជើងផ្ទាត់ប៉ុន្តែដល់ទៅពេលដែលយើងពិបាកសម្របខ្លួនគេស្គាល់យើងហើយហ៊ានតែយើងចាញ់ទៅអញ្ចឹងគេថាយើងកខីកខៀខុសពីលើឆាកអញ្ចឹងយើងត្រូវកែទម្លាប់របស់យើងចារៀងខ្ញង់ប៉ុន្តែលក្ខខណ្ឌមួយទៀតដែលពិបាកបំផុតគឺគ្រួសារខ្ញុំក៏អត់ចូលចិត្តឲ្យស្អាតគ្រប់ពេលអញ្ចឹងពេកទេចាបាទន័យថាហេតុអីនៅផ្ទះចាំបាច់តែខ្លួនណាចង់និយាយអញ្ចឹងមិនធ្វើប្រើពេកឧបត្ថម្ភកម្មវិធីដោយសាលា New Gateway អន្តរជាតិមានកម្មវិធីសិក្សាចំណេះដឹងទូទៅ3ភាសាខ្មែរអង់គ្លេសនិងភាសាចិនតាមបទដ្ឋានអប់រំថ្នាក់ជាតិនិងអន្តរជាតិដែលទទួលស្គាល់ដោយក្រសួងអប់រំយុវជននិងកីឡានិងសាកលវិទ្យាល័យ Cambridge នៃចក្រភពអង់គ្លេសសច្ចៈប៉ូវកម្លាំងរមីហោះគឺជាភេសជ្ជៈប៉ូវកម្លាំងជួយកាត់បន្ថយភាពស្រវឹងជួយសម្រួលចង្វាក់បេះដូងជំនួយការចងចាំជាពិសេសនោះពេលលោកអ្នកបើកគម្របកំប៉ុងភ្លាមមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់10000ដុល្លារម៉ូតូ Honda Dream 2020ទូរស័ព្ទ iPhone F11 Pro ខ្សែកមាស 2G និងភេសជ្ជៈប៉ូវកម្លាំងរមីហោះរាប់លានកំប៉ុងភេសជ្ជៈប៉ូវកម្លាំងរមីហោះជម្រើសដ៏ល្អសម្រាប់សុខភាពអ្នក AK7 ជាជម្រើសនៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដបាទជម្រាបសួរបងស្រីកាចៃមនមលអូស្អាតស្អាតឥឡូវចាអរគុណច្រើនអរគុណច្រើនបងបាទឥឡូវនេះមុននឹងយើងសំណេះសំណាលគ្នាសួរតេតងនឹងកោះកកាយនៃជីវិតពិតតិចសឹកកោះកកាយទៀតពីព្រោះមិនងាយបានសម្ភារពិធីការនេះព្រោះគាត់ធ្វើពិធីការនេះហើយមិនអីសម្ភារគាត់សម្ភារគេប៉ុន្តែថ្ងៃនេះគឺអឹមជីវ៉ាសម្ភារគាត់វិញមែនតើឲ្យតែពេលដល់តែគេសម្ភារណាក្នុងខ្លួនពិបាកនិយាយហ្មងធ្លាប់តែដល់រស់ដងសួរគេហ៎ចាអត់អីខ្ញុំត្រៀមឆ្លើយជាដំបូងសូមឲ្យនិមលជួយស្វាគមន៍ដល់ទស្សនិកជនតិចបាទសូមទេចាជាដំបូងសូមការអនុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះលើកទី1ដែលជួបផ្ទាល់ជាមួយនឹងបងអឹមជីវ៉ាហើយក៏គាត់មានសំណួរច្រើនខ្ញុំក៏ដឹងថាគាត់ចង់សួរអីដែរចាគាត់ថាសួរអីខ្ញុំឆ្លើយនឹងបាទអរគុណបាទឥឡូវសំណួរជាដំបូងតាឆ្នាំនេះនិមលអាយុប្រហែលហើយព្រោះឲ្យឃើញភាពស្រស់ស្អាតឃើញជាពិសេសបងឃើញស្លៀកពាក់របៀបស្វែងរបៀបយុវវ័យពេលនៅបរទេសអញ្ចឹងចាចាបងចាធៀបទៅលក្ខក៏លក្ខអត់កើតដែរចាឆ្នាំនេះគឺ35អីចាចា35បាទសាវិវត្តចូលដល់36អញ្ចឹងនិមលបងបង4ឆ្នាំបាទបង4ឆ្នាំហើយតកតងទៅនឹងដូចថាសប្តាហ៍ថ្ងៃមានការមមាញឹកទេបងបាទធិតពិតទៅដូចដែលបងប្អូនទាំងអស់គ្នាទស្សនិកជនគាត់បានដឹងហើយរៀងរវល់ការងារសិល្បៈច្រើនគួរសមចាប៉ុន្តែដោយសារតែសម័យកាលនេះគឺកូវីដអញ្ចឹងទេរៀងរយាលការងារមួយចំនួនដែលបងប្អូនធ្លាប់តែឃើញដោយការប្រគំតន្ត្រីតាមខេត្តឬក៏កម្មវិធីធំធំរបស់ស្ថានីយ៍ទូរទស្សន៍អីត្រូវរៀងដូចថាពជាពេលសិនទៅណាដោយសារតែពេលវេលាមិនអំណោយផលចាក្នុងការដែលយើងឥឡូវនេះយើងរៀងសម្រាប់បន្តិចប៉ុន្តែក៏បងឃើញបងប្អូនទទួលកម្មវិធីដូចជា Grand Opening កម្មវិធីផ្សេងផ្សេងច្រើនបាទមានការហត់នឿយទេហើយសប្តាហ៍នេះយើងមានការដូចថាគេហៅថត Sport អីអូនទទួលយ៉ាងណាបើទោះបីជាកូវីដរៀងរីករាលដាលចាហើយពជាពេលនៅកម្មវិធីធំធំក៏ពិតមែនប៉ុន្តែឃើញថាបណ្ដាក្រុមហ៊ុនផ្សេងផ្សេងគាត់មានកម្មវិធីយើងក៏បានចូលរួមជាមួយនឹងពួកគាត់ច្រើនគួរសមដែរចាហើយបើអាជីពជាការថត Sport ឬក៏សម្ដែងអីដូចខ្ញុំតែងតែប្រាប់ទៅកាន់បងប្អូនទាំងអស់គ្នាថារៀងខុសជំនាញហ្មងចាអញ្ចឹងរៀងពិបាកបន្តិចប៉ុន្តែក្នុងលក្ខខណ្ឌថាយើងប្រម៉ូទអីដែលក្នុងងារជាអ្នកអត្ថាធិប្បាយដើម្បីឲ្យបងប្អូនអតិថិជនពួកគាត់នឹងបានដឹងអូខេអាចទៅរួចវាតើទៅមួយអាជីពរបស់យើងដែរចាកន្លងមកនេះមានបណ្ដាផលិតកម្មផ្សេងៗគាត់ហៅអញ្ជើញបងប្អូនទៅថតជាខ្សែភាពយន្តខ្នាតខ្លីខ្នាតវែងបាទធៀបពិតដោយសារតែខ្ញុំប្រកាសជាសាធារណៈមកថាខ្ញុំមិនអាចទៅរួចទេចាអញ្ចឹងបងបងគាត់តែងតែជួបនៅខាងក្រៅអញ្ចឹងទៅមិនទាន់គាត់មិនទាន់នឹងសួរផងចាគាត់ដឹងចម្លើយខ្ញុំឆ្លើយបាត់ហើយចាគាត់ថាចាអ៊ីមិនទាន់បានសួរផងឃើញប្រកែកជាសាធារណៈចាតែធៀបពិតគឺអញ្ចឹងមែនអត់អាចទៅរួចទេបាទនិមលបងអូនចូលក្នុងរង្វង់សិល្បៈគេហៅថាក្នុងវិថីសិល្បៈនេះតើបងអូនដំបងឡើយចូលតាមរយៈអ្វីដែរនៅពេលដែលខ្ញុំឈរជើងនៅក្នុងវិស័យសិល្បៈនេះវាជារឿងមួយដែលចៃដន្យដូចខ្ញុំធ្លាប់បាននិយាយអញ្ចឹងចាហើយក៏អត់ដែរមានបំណងប្រាថ្នាថានឹងក្លាយទៅជាអ្នកសិល្បៈមួយរូបដែរចា
bậc kết mà đo lớn đi vi châu bồng bảy chín năm ấy trà châu bồng bảy chín năm hà ơi vi chạy đan bên tên để xong từ phơi ca nơi sàn đi tu tu hàng bia trà đôi thà ở bờ tẹt cả lá khnì nẹt nai nôm trà bom ôn ca nghe ta mà chìm xem xem nhìn tới nhìn chăng hiệp xạ là bóng trà có ban bắt đo chìm ở ca mui ở giường trà chăng có ai thưa là hôm mà đo hỏi ngay nên trà chăng mà tận lấp ta tây ta ca với viền surprise được luôn anh đấy trà ដំបងឡាយជាអាជីពពិធីការនេះនេះកម្មវិធីអីដំបងឡាយដែលធ្វើឲ្យបងអូនស្គាល់គេស្គាល់បងអូនបាទអឺខ្ញុំចាំបានខ្ញុំចូលនៅក្នុងស្ថានីយ៍ទូទួលហងមាសធ្វើការឡើងមួយឆ្នាំជាងប៉ុន្តែបងប្អូនអត់ទាន់ស្គាល់ទេប៉ុន្តែបងប្អូនចាប់ផ្ដើមអឺទទួលយកថាម្នាក់ឈ្មោះនិមលនឹងគឺជាពិធីការនីមួយរូបតាមរយៈកម្មវិធី The Voice Cambodia រដូវកាលទី1អូហូចាប៉ុន្តែចំពោះបងវិញឃើញចាប់អារម្មណ៍បងអូនតាំងពីចូលធ្វើវិធីការដំបូងចាបាទបងអីអ្វីក៏ដោយយើងធ្វើបាត់តែយើងមុនមែនក៏ប៉ុន្តែធ្វើម៉េចយើងផ្លាស់ប្ដូរបទពិសោធន៍ក្នុងការងារបាទបាទបាទតកតងទៅនឹងការងារជាអាជីពសិល្បៈភាគច្រើនគេអញ្ជើញបងអូនទៅតាមបណ្ដាខេត្តជាធ្វើជាពិធីការនីឬក៏រីករាយភូមិពេញទៀតដែលបងអូនមានញឹកខ្លាំងបំផុតបាទអឺមជាក់ស្ដែងការងារហ្នឹងគឺរឿងមកមានញឹកដូចគ្នាបងស្មារតីគ្នាដោយសារតែបងប្អូនទាំងអស់គាត់ផ្ដល់ឱកាសការងារផ្ដល់ទំនុកចិត្តឲ្យយើងរានការងាររបស់គាត់ណាមិនថាទៅនៅខេត្តមិនថាទៅនៅរាជធានីភ្នំពេញគឺស្មារតីគ្នាតែម្ដងចាក្នុងការដែលយើងបែងចែកយ៉ាងណាវិញចំពោះរវាងការងារនិងបញ្ហាគ្រួសារពួកអីសង្កេតមើលឃើញនិមលគឺមានគ្រួសារហើយបាទមានគ្រួសារហើយហើយចំណាយសប្ដាហ៍ថ្ងៃមានប៉ុន្មានដែរបាទអឺសប្ដាហ៍ថ្ងៃខ្ញុំមានកូនស្រីម្នាក់ចាហើយឆ្នាំនេះក៏គម្រោងដែរចាគម្រោងនឹងយកមួយទៀតអឹមការបែងចែកពេលវេលាវាអាចនឹងប្រហែលបន្តិចដោយសារតែហេតុផលគ្រួសារខ្ញុំមិនមែនជាអ្នកសិល្បៈចាអញ្ចឹងវាអំរែកទាំងពីរយើងធ្វើការងាររបស់យើងដោយទទួលខុសត្រូវហើយទី2យើងមានកាតព្វកិច្ចក្នុងការថែរក្សាគ្រួសារដែរចាអញ្ចឹងចំណុចរបស់ខ្ញុំមួយដែលគ្រួសារខ្ញុំគាត់ open heart ណានៅពេលដែលខ្ញុំទៅធ្វើ event នៅតាមខេត្តអីអញ្ចឹងទៅបើសិនជាប៉ះចុងអាទិត្យចាថ្ងៃឈប់សម្រាកគឺបបួលទាំងប្តីបបួលទាំងកូនទៅមកចាលក្ខណៈ trip ចាចំណុចបងបងខាត់ពេលព្រោះខ្ញុំចូលចិត្តដើរលេងលក្ខណៈគ្រួសារអញ្ចឹងបើសិនជាយើងទៅខុសថ្ងៃប៉ះពាល់ការងារគាត់ឲ្យកូនក៏រៀនទៀតអញ្ចឹងល្អបំផុតនៅពេលដែលយើងយប់ឡើងយើងឡើង concert ទៅចាព្រឹកថ្ងៃយើងលក្ខណៈ relax បែបគ្រួសារចាបងបើស្ដាប់តាមការរៀបរាប់របស់និមលគឺថាគ្រួសាររបស់និមលគាត់គឺជាមនុស្សបើកចិត្តអធិលាជាពិសេសគាត់ស្រឡាញ់សិល្បៈដែរបានគាត់ឲ្យភារកិច្ចគាត់ឲ្យតម្លៃនិយាយរួមទៅគាត់ឲ្យតម្លៃមកខាងសិល្បៈបើទោះជាគាត់មិនមែនជាអ្នកសិល្បៈក្តីចាតាក់តងទៅនឹងប្រាក់ចំណូលប្រចាំថាឥឡូវយើងទៅរួយកម្មវិធីនឹងត្រូវបើសុឆ្លៃបាត់ក៏ឆ្លៃឆ្លៃបាត់ក៏ខ្ញុំថាអីដែរតាក់តងនឹងប្រាក់ចំណូលវិញនិមលអាចប៉ាន់ស្មានថាខ្លួនឯងពីមុននឹងឥឡូវជាពិសេសយើងអាជីពដែលទទួលបានពីធ្វើពិធីការនេះតើប្រាក់ចំណូលក្នុងមួយខែយ៉ាងអន់បំទាបបំផុតប្រហែលជាប្រមាណប្រហាក់ប្រហែលក្នុងតម្លៃចាបើតាក់តងជាមួយនឹងចំនួននៃទឹកប្រាក់ដែលយើងអាចរកបានណាខ្ញុំសូមអធ្យាស្រ័យហ្មងពីព្រោះថាសូមមិនជម្រាបប៉ុន្តែឱកាសការងារដោយបងប្អូនទាំងអស់គ្នាបានឃើញហើយតាមធម្មតាពីមុនឡើយក្នុងមួយខែយើងរវល់តែមួយថ្ងៃឬពីរថ្ងៃឬរវល់កម្មវិធីក្រៅប៉ុន្តែក្នុងពេលបច្ចុប្បន្នបន្ទាប់ពីបងប្អូនគាត់បានស្គាល់មួយខែយើងរកពេលសម្រាប់អត់មានផងចា30ថ្ងៃជួនកាលយើងរត់បានដល់35រោងហ៎ដោយសារមួយថ្ងៃថ្ងៃខ្លះយើងបានពេលព្រឹកមួយ event ទៅពេលល្ងាចមួយ event ទៅចាអញ្ចឹងភាពរវល់គឺមានច្រើនបែបហ្នឹងចាប៉ុន្តែសូមអធិស្ឋានសូមមិនបញ្ជាក់ថាយើងរកបានមិនណាអាចគ្រូថាមួយថ្ងៃរត់បានប្រហែលរោងដែរមួយថ្ងៃច្រើនហ្វុតបាន2ហ៎2ចាដោយសារតែពេលខ្លះទៅក៏មានតាមផ្លូវតាមហ្នឹងចាចាបងចាវាត្រូវប្រើពេលធ្វើតាណាចាបាទបាទអរគុណចំពោះនិមលដែលបានផ្ដល់កិច្ចសម្ភារនៅក្នុងកម្មវិធីរបស់យើងហើយតើថ្ងៃអនាគតនេះនិមលនឹងរៀបចំគម្រោងព្រោះឯងឃើញថានិមលអាសាចេញទៅចេញចូលអែបសហរដ្ឋអាមេរិកតើមានបងប្អូននៅទីនោះឬក៏យើងមានផ្ទះឬក៏គេហៅថាយើងមានអាជីពមុខរបរនៅទីនោះទេបងឃើញអាសាចេញចូលអាសាតលេងបងឃើញការបោះបាទចាបងចាមូលហេតុដែលអាសាចេញចូលស្រុកក្រៅដោយសារទី1ក្រុមគ្រួសារប៉ាម៉ាក់របស់ខាងខ្ញុំហ្មងចាសាច់បកើតរបស់ខ្ញុំហ្មងគឺពួកគាត់នៅអាមេរិកទាំងអស់គ្នាចាអញ្ចឹងយើងត្រូវតឡើងចុះតលេងគាត់ហើយទី2ដោយសារតែគ្រួសារគាត់ជាមន្ត្រីរាជការដែរចាអញ្ចឹងគាត់មានការងារមួយចំនួនក៏គាត់ត្រូវទៅបេសកកម្មគាត់ផងយើងក៏អាចទៅដើរលេងលក្ខណៈគ្រួសារបានដែរចាចាតាំងពីប្អូនចូលក្នុងអាជីពជីវវិទ្យាករណីប្អូនដែលគេហៅថាដែលពិបាកទេនៅក្នុងខ្លួនថាពេលយើងកំពុងធ្វើចំណុចខ្លាំងណាដែលប្អូនគិតថាវាពិបាកសម្រាប់ប្អូនពិបាកមែនតើនៅពេលដែលយើងព្យាយាមសម្របខ្លួនចំពោះទីកន្លែង
hay nâng bà đại giá cả mà chân nguồn bà đây tha tì kỳ lãnh cho người tha ô bà thăm cám thí đào sẽ là nhiều gần về ôn trạ triệt mình cám thí sắc xa trong này đang tụ tư bấy phí xa khám ái ông lế nâng phí xa chân tạm bà thật thàn ốc rung thạng triệt nâng ôn trạ triệt đại tử tù sổ đòi cổ xuống ốc rung giúp bà chân nâng cây là nâng sổ cơ chí lây khém phích này chạc cập hụp ông lế ទឹកចាក់ប៉ូវកម្លាំងរមីហោះគឺជាភេសជ្ជៈប៉ូវកម្លាំងជួយកាត់បន្ថយភាពស្រវឹងជួយសម្រួលចង្វាក់បេះដូងជំនួយការចងចាំជាពិសេសនោះពេលលោកអ្នកបើកគម្របកំប៉ុងភ្លាមមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់ 10,000 ដុល្លារម៉ូតូហុងដាត្រីមពីរពាន់ម្ភៃទូរស័ព្ទiPhone F11 Pro ខ្សែកមាសពីរជីនិងភេសជ្ជៈប៉ូវកម្លាំងរមីហោះរាប់លានកំប៉ុងភេសជ្ជៈប៉ូវកម្លាំងរមីហោះជម្រើសដ៏ល្អសម្រាប់សុខភាពអ្នក AK7 ជាជម្រើសនៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដ ខ្ញុំ ចូលចិត្តបំផុតនៅពេលដែលខ្ញុំអត់មានកម្មវិធីអីណា មិនសូវអត់ផាត់ក្រេមអត់លៀប ហើយចូលចិត្តពាក់សៀកអាវលោកលោកពាក់បែជើងបន្តបន្តែ ដល់តែពេលដែល យើងពិបាកសម្របខ្លួន គេស្គាល់យើងហើយ ហិនតែយើងចាញ់ទៅ អញ្ចឹង គេថាយើងកាខៀ ខុសពីលើឆាក អញ្ចឹង យើងត្រូវ ទម្លាប់របស់យើង ចារៀងខ្ញង់ ប៉ុន្តែ លក្ខខណ្ឌមួយទៀត ដែលពិបាកបំផុត គឺគ្រួសារខ្ញុំ ក៏អត់ចូលចិត្តឲ្យស្អាតគ្រប់ពេល អញ្ចឹងពេកទេ ចា បានន័យថា ហេតុអីនៅផ្ទះចាំបាច់តៃខ្លួនណាចង់និយាយអញ្ចឹងមិនធ្វើប្រើពេលហត់នឿយនឹងតៃខ្លួនអញ្ចឹងអាកន្លែងនេះរៀងសម្រាប់ពិបាកសម្រាប់ខ្លួនទីមិនតែឥឡូវធ្លាប់ហើយច្រើនឆ្នាំដែរហើយចាបាទសូមអរគុណបាទចំពោះបងនិមលដែលបានផ្ដល់គិសភាក្នុងកម្មវិធីរបស់យើងបាទសម្ដេចឯកឧត្តមលោកជំទាវលោកអង្គាលោកស្រីអ្នកញ្ញាទូរទស្សន៍ជនជាទីគោរពនេះគឺជាកិច្ចសម្ភាររវាងខ្ញុំបាទអឹមជីវ៉ានិងបងអូនស្រីកៅចាន
បងប្អូនទាំងអស់គ្នានឹងការពារខ្លួនឲ្យបានខ្ពស់ជៀសឆ្ងាយពីជំងឺ Covid-19 ចា៎ហើយជូនពរទៅកាន់បងប្អូនទាំងអស់គ្នាមិនថាតែនៅខេត្តឬក៏នៅក្រុងទេជួបប្រទះតែសេចក្តីសុខសុភមង្គលរកទទួលទានមានបានគ្រប់ក្រុមគ្រួសារចា៎បាទសូមអរគុណបាទជូនពរមានសុខភាពបាទជម្រាបលាបាទបាទអរគុណបាទ